នេះមិនសិនជាព្រេងឯងក៏ដូចជាបងប្អូននៅឯគេហដ្ឋានមុននឹងដល់ការប្រកួតយើងមកដល់ពីសម្បត្តិសម្ភារកីឡាករទាំងពីរដូចតទៅបង្គោលក្រហមហងផាវិសាលនេះមានអាយុ21ឆ្នាំកប់1ម៉ែត្រ69ទម្ងន់57គីឡូក្រាមប្រវត្តិប្រកួតរបស់គេគឺ17ដងក្នុងនោះគេឈ្នះ13ដងចាញ់4ដងមិនដែលស្មើផ្ដួលដៃគូប្រកួតឲ្យបាត់បង់ស្មារតីមិនអាចតដៃនឹងគេបានរហូតដល់ទៅ11ដងប្រកួតចុងក្រោយបង្គោលក្រហមផ្ដួលកីឡាកររីកវីចាក់រៀនក្នុងទឹកទី1គេថ្វាយបង្គំគ្រូតាមរបៀបព្រះលក្ខណ៍សីមាមានស្រុកកំណើតនៅភូមិព្រៃរាំងឃុំតាឡូស្រុកតាឡូសែនជ័យខេត្តពោធិ៍សាត់គ្រូបង្វឹកលោកគ្រូហមម៉ាខេននៃក្លឹបប្រដាល់ប្រជាកថាតបពិសេស911លោកលោកស្រីនាងកញ្ញាសូមស្វាគមន៍ទៅដល់បង្គោលក្រហមហងផាវីសាបង្គោលខៀវចៅឈួនកំសត់នេះមានអាយុ23ឆ្នាំកប់1ម៉ែត្រ70ទម្ងន់ដូចគ្នាប្រវត្តិប្រកួតរបស់បង្គោលខៀវជាលក្ខណៈជា18ដងគេឈ្នះ15ដងចាញ់3ដងមិនដែលស្មើគ្រូគូប្រកួតទីរៀនបង្ហាត់ដោយលោកគ្រូមីសុភាបង្ហាត់នៅក្នុងក្លឹបសុភានូគុណខ្មែរបងប្អូនលោកស្រីនាងកញ្ញាសូមស្វាគមន៍ទៅដល់បង្គោលខៀវចៅឆ្លើមកំសត់ បាទបងប្អូនរបស់យើងកីឡាករល្អល្អណាស់ថ្ងៃនេះតាំងពីគូទី1រហូតដល់គូទី6ញ៉ាជូនចិត្តដឹកជូនទៅកាន់ហ្វេនហ្វេនរបស់កីឡាករឡៃចត្រាក៏បានអញ្ជើញមកដល់ហើយបាទហ្វេនហ្វេនរបស់កីឡាករខាងរាជរាជក៏បានអញ្ជើញមកដល់អេលីពិសិដ្ឋយងយៈខ្លាខំប៉នីទៅការប្រកួតនៅពេលបន្តិចនេះញ៉ាជូនចិត្តដឹកជូនទៅកាន់បងប្អូនយើងដែលស្នេហាវិស័យបណ្ដាទុនខ្មែរទាំងក្នុងនិងក្រៅប្រទេសបារាំងអូស្ត្រាលីកាណាដាបាទបណ្ដាប្រទេសជាច្រើនបន្ថែមទៀតដល់បងប្អូនយើងបានទស្សនាហើយចូលរួមចុច share ចែករំលែកតាមរយៈ page Extreme page ហងពេជ្រខ្មែរ page ហងពេជ្រ HDTV បាទ page ទឹកពិសាគ្រប់រសជាតិរបស់យើងផងដែរអញ្ចឹងបងប្អូនយើងទស្សនាឃើញ នៃការប្រកួតប្រដាគុណខ្មែរពីលោកកញ្ញាកដាលោកលឹកចំណានេះខ្ញុំក៏សូមជម្រាបជូនផងដែរចាប់ពីគូទី1រហូតដល់គូទី6គឺប្រកួតចំនួន3ទឹកទាំងអស់លក្ខណៈគុណខ្មែរចាសសូមអរគុណចក្រមត្រៀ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 មប្រព្រៀបប្រកួត Extreme Cambodia គុណខ្មែរគូទត្តភាពទី2កាត់ទី1 បាទលោកស្រីនិងកញ្ញាជាទីមេត្រីឥឡូវការប្រកួតបាគូពិសេសជាងបាគូគូទី2អាយយហងថាវិណាហងថាវិណាបានទេកាត់ណាកាត់មែនមែនបាទអ្នកកូនតាហងថាវិណានេះបាទបាច់ជាមួយនឹងអេទីមរៀបបាទសម្រាប់កីឡាករចាំខ្លួនកំសត់តែគាត់វឹកហាត់នៅក្លឹបសុភីគុណខ្មែរនៅវាទៅដល់ពីឯងជាងទេបាទអាយយកន្លែងនេះការរើវាមួយរបស់ចៅធ្លុងកំសត់ហើយខ្ញុំចេះចង់ច្រឡំទៅចៅធ្លុងទៀតណាបាទចូលប្រាប់តែឲ្យរត់ចាក់ជុំចាក់ជុំគាត់លោកលឹកចំណាក់ការជួយជួយអន្តរាគមន៍ដល់ជើងក្រោមអីរបស់វិការបាទអាវិការគាត់បាក់ជើងត្រាក់វិញដល់ទីគាត់ចាក់អោគាត់បងអាវិការនេះគឺតែគូចាំវិញក្នុងទឹកទី1អាយយោកន្លែងនេះបាទគាត់ជាក្នុងជួរទឹកទីលើវិមានអត់អាទៅជួបដល់ផ្នែកដីមួយទៅយ៉ាងខាងវិញរបស់កំសត់អត់ជង្គង់របស់វិសាជង្គង់របស់វិសាជង្គង់តទៅរបស់ចៅគ្រួកំសត់ខាច់ទៅក្រោយអត់គួរទៅគូលទៅណាជួយទាន់ ចូលក្តាប់ដៃក្តាប់ដៃចាក់ជាប់ចាក់គូរបស់វិសាចាប់កាច់ដួលចៅខ្លួនកំសត់បាទចៅខ្លួនកំសត់គាត់ប្រជុំនៅវិញអាយ៉ាបំរុងឲ្យឲ្យផ្លែនេះឲ្យផ្លែចែកជើងអោគូជើងចូលក្តាប់ដៃកន្លែងទី1ចាក់កាច់ដួលកន្លែងនេះអត់អីទេបាទក្របឡើងមកក្រេះអាចបន្តការប្រកួតបានទៀតអហង្ថាវិការដល់ចូលដាក់ពោសាត់ណាបាទដាក់ពោសាច់ដាក់ពោសាត់ដូចទឹកកំពុងក៏ដាក់ពោសាត់ដែរតបយើងក្រមួយចាប់អោបជាប់ចាប់អោបចាប់អោបចាប់អោបចាប់កាច់កន្លែងនេះអូយអើចាប់ទាញទៅមកដល់ដួលអត់លោរបបប្រចាំមួយគូកអត់ចាក់ចាក់ចាក់អត់ដល់ទៅឲ្យស្ដាប់កន្លែងនេះមកជាយើងទាជាជាជាលោកគ្រូអាចារ្យណាទៅជាជាប់ទៀតកន្លែងនេះបាទចៅលោកមិនតអត់អីទេបាទកពស់គួតំណាបាទកពស់បាទចាក់អត់ចាប់ជាចាក់គងចាប់ចាក់គងកន្លែងនេះមួយដៃដៃរុះមួយអូយអូយបាទមកដៃទៅដៃមកអត់ជំរឿនដល់ទីបានប្រហែលទៅចៅគីឡូកំសត់នេះអាយ៉ាដួលគ្រូបាទអឥឡូវទៅជំរឿននេះសិនបាទបាទទួមកដៃមកកំពុងហើយតវិញបាទចូលមកដៃវិញកន្លែងនេះណែតែតែជាមួយតែអត់ទៅរួចកន្លែងនេះបាទចៅគ្រូកំសត់តនេះកន្លែងនេះត្រាំពេលវេលាពេលវេលាអាចជួយបាន បាទការសម្រេចចិត្តទី1លោកគ្រូពេទ្យបាទទី2កីឡាករខ្លួនឯងបាទបើសិនបើកីឡាករខ្លួនឯងក៏ដឹងណាបាទក៏ដឹងថាគាត់មិនអាចប្រកួតបានទេគឺមានតែចប់ទៅនេះអាចផ្ដល់ជាជំនះបាទគឺទៅដល់បាទប្រគល់ក្រហមហើយបាទឥឡូវសូមរូបភាពយឺតៗបាទសូមទៅទស្សនារូបភាពយឺតៗឲ្យកាន់ទៅច្បាស់បន្តិចថាតើចំណុចកន្លែងណាខ្លះបាទចំណុចកន្លែងណាខ្លះឥឡូវទស្សនាបាទឥឡូវនេះមកជួបកណ្ដាប់ដៃមួយរបស់អង្គផាវិសាអកែងបុកកដួលញ៉ាច់កន្លែងនេះអផ្ទះជង្គង់បឿទៅលើបាទអាចបាទសូមជម្រាបអធិការ ប្រធានាធិបតីទីគោរពអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីបាទជ័យជំនះបានទៅលើកីឡាករបង្គោលក្រហមដោយលោកគ្រូពេទ្យបញ្ឈប់បាទត្រឹមទឹកទី1អបអរសាទរ។